ជម្រាបសួរប្រិមិត្តដែលតែងតែគាំទ្រនៅលើ YouTube Stand Up Channel របស់យើងខ្ញុំចា៎ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានៅក្នុងប្រទេសកម្ពុជាយើងមួយចំនួនផងដែរចាតាក់ទងទៅនឹងព័ត៌មានទី1ស្វ័យសុជាតាទុកឱកាសឲ្យប្តីក្មេងលើកចុងក្រោយពីវាយហៅមុខចា៎នេះគឺជាការលើកឡើងរបស់អ្នកនាងស្វ័យសុជាតាផងដែរបើទោះបីមិនទាន់រៀបការតែអ្នកនាងស្វ័យសុជាតានឹងស្វាមីក្រោយដែលជាគ្រូថ្នាំចាប់សំឋានបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធយ៉ាងពេញមុខដោយមានទាំងកូនស្រីម្នាក់ទុកជាចំណងដៃផងយ៉ាងណាមិញពលមានផ្លូវការបានអះអាងថាអ្នកទាំងពីរឧស្សាហ៍ឈ្លោះគ្នាជាប្រចាំបើជម្លោះចុងក្រោយកាលពីថ្ងៃទី9មេសាបានបណ្ដាលឲ្យអ្នកទាំងនាងហៅមុខបែកភ្នែកមិនរួចច្រើនថ្ងៃនោះតែអ្នកនាងនៅតែអត់អន់ឲ្យប្តីនាងម្ដងទៀតដោយអះអាងថាចង់ទុកឱកាសឲ្យប្តីឆែកខ្លួនជាលើកចុងក្រោយឆ្លើយតបនឹងការបែកធ្លាយ៉ាងផុសផុលថាអ្នកនាងស្វ័យសុជាតាត្រូវប្តីក្មេងវិយដំតារាស្រីរូបនេះបានសារភាពថាអ្នកនាងពិតជាមានហង្សាដោយសាស្វាមីវិយដំពិតមែនអ្នកនាងថ្លែងថាមិនមែនជាលើកទី1នោះទេដោយចំនួនលើកចុងក្រោយកាលពីយប់ថ្ងៃទី9មេសាគឺមានសភាពខ្លាំងដោយពិតជាបណ្ដាលឲ្យអ្នកនាងហៅមុខនឹងជាប់ភ្នែកអញ្ចឹងមែនអ្នកនាងបានបញ្ជាក់ថាប្តីស្រវឹងហើយវិយដូចបងសម្លាប់ដោយគ្រាន់តែនាងហាមខ្វាត់រឿងផឹកស៊ីជាមួយនឹងមិត្តភក្តិក្មេងៗដែលអ្នកនាងមិនចូលចិត្តអ្នកនាងបញ្ជាក់ថាខ្លួនបានរួចជីវិតដោយសារតែអ្នកចិត្តខាងនៅផ្ទះកើតហេតុដែលស្ថិតនៅភូមិកំពង់សំណាញ់ក្រុងតាខ្មៅចូលជួយបំណោះបើមិនដូច្នោះទេគឺពិតជាធ្ងន់ធ្ងរជាងនេះអ្នកស្រុកបានហៅប៉ូលីសមកជួយអន្តរាគមន៍អ្នកនាងតែស្វាមីបានរត់យករួចខ្លួនទៅប៉ូលីសមកដល់ហើយមិនអាចនាំខ្លួនស្វាមីទៅណែនាំបានយ៉ាងណាមិញអ្នកនាងថាខ្លួននឹងទុកឱកាសឲ្យស្វាមីនេះម្ដងទៀតដោយអ្នកនាងអះអាងថាត្រូវការវាយដំអ្នកនាងលើកចុងក្រោយគឺបរិយាស្វាមីត្រូវបានអ្នកនាងដាស់បណ្ដឹងហើយប៉ូលីសក៏ហៅអប់រំនឹងឲ្យចុះកិច្ចសន្យាមិនឲ្យប្រព្រឹត្តហិង្សាចំពោះអ្នកនាងជាថ្មីក្នុងពេលដែលអ្នកនាងសុខចិត្តព្យួរពាក្យបណ្ដឹងនិងស្នើមិនឲ្យប៉ូលីសចាត់ការរឿងហិង្សាបង្ករបួសនោះអ្នកនាងថាស្វាមីឲ្យតែបានស្រាចូលពោះគឺតែងតែឆេវឆាវហើយរមែងប្រើហិង្សាចំពោះអ្នកនាងប៉ុន្តែមកពីអ្នកនាងមិនចង់ឲ្យកូនស្រីក្រោយកំព្រាឪពុកទៅអ្នកនាងចេះតែខំសម្របសម្រួលអ្នកនាងថាអំពើហិង្សាចុងក្រោយគឺមានសភាពរហូតបណ្ដាលឲ្យអ្នកនាងលុបចោលគម្រោងធប់កុនអស់មួយសន្ធឹកដោយក្នុងពេលប្រៅអំពើហិង្សានេះយប់នោះក៏គឺកុំតែបានអ្នកស្រុកក្បែរខាងនៅកំពង់សំណាញ់ចូលជួយកុំអីអាចគ្រោះថ្នាក់ជាងនេះអ្នកនាងខ្លួនទទួលសម្រស់សម្រួលជាមួយស្វាមីក្រោយមិនមែនដោយសារតែចង់រួមរស់ជាមួយប្តីក្មេងទាំងស្វាមីនេះធ្វើបាបនោះទេប៉ុន្តែមកពីស្វាមីបានប្រកាសកែខ្លួនទៅអ្នកនាងពិចារណាទុកឱកាសឲ្យលើកក្រោយដោយរងចាំមើលជាថ្មីអ្នកនាងស្វ័យសុជាតាប្រកាសថាស្វាមីក្មេងក្រៅពីប្រៅអំពើហិង្សាក៏ជួយចិត្តដាក់សម្ពាធនិងទាមទារកាន់កាប់លុយដែលអ្នកនាងរកបានធ្វើឲ្យអ្នកនាងពិបាកចិត្តកន្លងមកប៉ុន្តែអ្នកនាងក្រោយពេលមានរឿងលើកចុងក្រោយដោយមានតម្កល់ពាក្យបណ្ដឹងនៅប៉ូលីសផងគឺបុរសជាស្វាមីបានកែប្រែជំហរអ្នកនាងថាសម្បីតែពាក្យសម្ដីធ្ងន់ធ្ងរដែលធ្លាប់ប្រើចំពោះអ្នកនាងមុនក៏លែងមានដែរក្នុងពេលដែលអ្នកនាងប្រតិកម្មតបក៏មិនហ៊ានដូចមុនអ្នកនាងថាមិនចង់ជួបរឿងជីវិតបាក់បែកម្ដងហើយម្ដងទៀតនោះទេទើបអ្នកនាងសម្រេចចិត្តទុកឱកាសឲ្យស្វាមីម្ដងហើយម្ដងទៀតដោយការទុកឱកាសក្រោយរងហិង្សាលើកចុងក្រោយគឺអ្នកនាងប្រកាសថានឹងជាឱកាសលើកចុងក្រោយបំផុតអ្នកនាងថាអត់ព្រមទៀតទេបើបុរសជាគ្រូអសិទ្ធរូបនេះវាយដំចំពោះអ្នកនាងម្ដងទៀតហើយបើរឿងរ៉ាវធ្លាក់ដល់ប៉ុណ្ណឹងទៅហើយស្វាមីក្មេងមិនកែប្រែទៀតគឺអ្នកនាងចាត់ទុកថាឆាចោលអ្នកនាងថាខ្លួនបានជំពាក់ជីវិតប្តីក្មេងទើបសម្រេចចិត្តស៊ូទ្រាំដោយស៊ូបីតែរងហិង្សាច្រើនលើកនឹងរឿងប្តីទាកាន់លុយមិនឲ្យសិទ្ធសេរីភាពអ្នកនាងដែលជាអ្នករកប្រាក់ផងនោះប៉ុន្តែក្រោយពីបានទទួលសម្ពាធនឹងហ៊ានប្រកាសទទួលស្គាល់ថាប្តីក្មេងធ្វើបាបជាសាធារណៈបែបនេះទៅហើយគឺអ្នកនាងយកថាមិនអាចបន្តជីវិតឲ្យរងការឈឺចាប់បន្តទៀតបានឡើយអ្នកនាងរំពឹងថាជីវិតស្វាចាស់សំទោសជីវិតស្នេហារបស់អ្នកនាងនឹងស្វាមីនឹងអាចបន្តដំណើរដោយអ្នកនាងបញ្ជាក់ថាបើប្តីចែកខ្លួនឈប់ប្រើហិង្សានឹងឈប់ធ្វើឲ្យអ្នកនាងខ្វាយខ្វល់រីងរៃដូចមុនគឺអ្នកនាងស៊ូស្លាប់មិនទៅណាចោលទេចា
នេះគឺជាការលើកឡើងរបស់អ្នកនាងស្វ័យសុជីតាផងដែរចែកលេខព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2ចាអានូលេចចេញស្នេហាថ្មីចាភ្នំពេញតារាសម្ដែងនាងស៊ូភក្តីហៅ VJ អានូបានបង្ហាញខ្លួនជាថ្មីជាមួយការងារសិល្បៈស្របពេលដំណឹងស្នេហានាងនិងអតីតស្វាមីដើរដល់ផ្លូវទាល់ថ្មីថ្មីនេះនាងបានពន្លិចចេញនៅដំណឹងស្នេហ៍ជាថ្មីយ៉ាងផ្អែមល្ហែមជាមួយបុរសម្នាក់10ឆ្នាំដែលអនុបានបាត់ខ្លួននោះមានព័ត៌មានថានាងមានគូស្នេហ៍ជាមន្ត្រីធំនិងមានកូន2នាក់ទៀតប៉ុន្តែនាងមិនដែលហ៊ានចេញមុខបកស្រាយនៅឡើយក្រោយបែកស្នេហ៍នាងប្រកាសចូលសិល្បៈជាថ្មីជាមួយនឹងចំនួនបើកហាងលក់បាយវិញទន្ទឹងនឹងមុខចំនួនផ្ទាល់ខ្លួនថ្មីអ្នកនាងក៏បានធ្វើឲ្យគេចាប់អារម្មណ៍ជាមួយនឹងរូបភាពលោកល្អើនប្លែកជាមួយនឹងបុរសម្នាក់ហើយជាញឹកញាប់នាងតែងតែប្រឡូយនៅពាក្យស្នេហ៍ផ្អែមល្ហែមជាមួយនឹងបុរសម្នាក់នោះផងដែរអ្នកសិល្បៈដែលស្និទ្ធស្នាលនឹងនាងបានសព្វស្ងាញ់នឹងស្នេហាថ្មីនេះប៉ុន្តែมันមានអ្នកណាដឹងលំអិតអំពីអត្តសញ្ញាណគូស្នេហ៍ថ្មីនេះទៅឡើយជុំវិញបញ្ហានេះអនុហៈលក្ខលៀមនឹងទទួលស្គាល់ខ្លះៗអំពីការលេចចេញដំណឹងខាងលើនាងថាបុរសម្នាក់នោះគឺនាងកំពុងស្វែងយល់ចិត្តនៅមិនទាន់ចាត់ទុកជាសង្សារបណ្ដូលចិត្តនៅឡើយនាងបានបញ្ជាក់លម្អិតអំពីសាវតារបស់បុរៈចាស់បុរសម្នាក់នោះថាចាស់សំទោសអំពីសាវតារបស់បុរសនោះទេប៉ុន្តែនាងសាថាបុរសម្នាក់នោះយល់ចិត្តនិងផ្ដល់តម្លៃខ្លាំងសម្រាប់នាងហើយក៏ជាបុរសដែលមិនជាប់ពាក់ព័ន្ធនឹងស្ត្រីណានោះដែរនាងថារឿងពីមុនសូមមិននិយាយហើយពេលនេះសូមស្វែងយល់ចិត្តបុរសម្នាក់នេះសង្ឃឹមថានឹងអាចដើរផ្លូវរួមគ្នាបាននៅពេលអនាគតទោះជាយ៉ាងណានាងមិនទាន់នឹកនាដល់ការចូលរងការនោះទេព្រោះតែពេលនេះនាងត្រូវការពង្រឹងមុខរបរនិងគ្រប់គ្រងកັນតែមានដំណើរការល្អទៅមុខឬរៀបការគឺជាពេលក្រោយចាស់នេះគឺជាការលើកឡើងរបស់ចាស់វិជ័យអណ្ដូផងដែរចៃលើព័ត៌មានសិល្បៈតារាទាំងពីរនៅថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Sen Up Channel របស់យើងខ្ញុំចាស់ប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ YouTube Sen Up Channel របស់យើងខ្ញុំផងចាស់ប្រសិនបើមានពាក្យពីសម្ដីទាំងឡាយមិនសមរម្យនោះក៏សូមខំតែអ្វីទៅទុកជាមុនផងដែរចាស់សូមអរគុណសូមជម្រាបលា